ឆ្នាំខ្មែរថ្ងៃទី1នៅក្នុងខេត្តសៀមរាប Good morning អ្នកទាំងអស់គ្នាព្រលឹមឡើងងើបពីគេងឡើងខ្ញុំក៏មក get ready ដើម្បីចេញទៅខាងក្រៅខ្ញុំចូលចិត្ត make up បែបស្ដាងស្ដាងដដែលដូចតែរាល់ដងទេអ្នកទាំងអស់គ្នាឲ្យតែមានពណ៌ pink pink តិចមក OK ហើយចេញទៅខាងក្រៅអត់ដែលភ្លេចជាមួយនឹងលេកាលពេលកំណត់ថ្ងៃទេព្រោះក្តៅខ្លាំងណាស់ឥឡូវយើងមករើស outfit ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ពាក់បែបសំពត់ជាមួយនឹងអាវចងពងណាអ្នកទាំងអស់គ្នាសុំ pair ជាមួយនឹងកវលរៀងធំតិចហើយព្រោះដោយសារខ្ញុំចង់លើកសក់ថ្ងៃហ្នឹងអញ្ចឹងបើសិនជាអត់មានកវលធំទេមុខខ្ញុំអត់សូវស៊ីទេញ៉ាំបាយហើយពួកយើងក៏ចេញមកប្រាសាទថ្ងៃនេះខ្ញុំមកប្រាសាទព្រះខ័នដែលជាលើកទី1របស់ខ្ញុំហ្មងខ្ញុំអត់ធ្លាប់មកប្រាសាទព្រះខ័នពីមុនមកហើយហើយទេសភាពប្រាសាទអីគឺស្អាតមែនតើអ្នកនរគ្នាកុំភ្លេចមកកាត់ចូលដល់ពេលល្ងាចហ្មងព្រោះដោយសារខ្ញុំអត់សូវមាន footage ទេអារម្មណ៍អត់សូវល្អមេឃក្តៅខ្លាំងពេកអត់សូវបានថតឲ្យអ្នកនរគ្នាច្រើនទេអញ្ចឹងយើងញ៉ាំបាយល្ងាចហើយយើងក៏មកលេងទឹកហ្មង6 7 8ឆ្នាំជាប់គ្នាដែលខ្ញុំតែងតែទៅសៀមរាបនៅពេលចូលឆ្នាំខ្មែរអញ្ចឹងចាំអ៊ុតមើលទាំងអស់គ្នាថាបានជួបគ្នា